បាទអនុញ្ញាតចែកចំណែកជូនពុកម៉ែបងប្អូននេះគឺជាសកម្មភាពវេចខ្ចប់ស្មៅផ្អែមដែលមានប្រូតេអ៊ីន12ទៅ 15% បាទហើយជាមួយនឹងពងកដូបដែលពុកម៉ែបងប្អូនគាត់ទិញកំម៉ង់បាទគឺទិញមួយខាំថែមស្មៅ100កង់ទិញមួយខាំថែមស្មៅ100កង់គាត់ថាស្មៅនេះក៏ 45,000 បាត់ហើយបាទមួយកង់យើងលក់500បងប្អូនទិញច្រើនមួយកង់400ទិញកាន់តែច្រើនមួយកង់300ទិញកាន់តែច្រើនទៀតមួយកង់ទៅ200អញ្ចឹងស្មៅនេះអាស្រ័យលើការទិញតិចឬទិញច្រើនទៀតបងប្អូនទិញ100គឺគាត់ស្មៅនឹងយើងថែមអស់45,000បានហើយនេះគឺសកម្មភាពកូនសិស្សមកផ្ទាល់គាត់រៀបចំវេចខ្ចប់បាទពងកដូបជាមួយនឹងស្មៅនេះគឺកេះយើងរៀបចំវេចខ្ចប់ទៅតាមការកម្មង់ហើយបាទហើយខាងនេះគឺគាត់រៀបចំរាប់ស្មៅបាទទៅតាមការកម្មង់អញ្ចឹងអូនរាប់ស្មៅនេះចំនួន400កង់បាទ400កង់ដាក់នៅក្នុងនេះ400កង់ណាបាទអញ្ចឹងគាត់ទិញពងកដូប4ខាំបាទទិញ4ខាំយើងរាប់ស្មៅនេះគឺស្មៅនឹង400កង់ដែរឃើញយើងបានយកនឹងទៅដាំស្រាប់អញ្ចឹងទិញពីលោកគ្រូតែម្ដងនេះក្រោយមកយើងបានពងកដូបលក់យើងបានកដូបសាច់របស់ខ្លួនឯងយើងទុកពូជខ្លួនឯងចុះហើយយើងសហការគ្នារាប់ឆ្នាំលើបាទការលើការចិញ្ចឹមកដូបណាពុកម៉ែបងប្អូនណាបាទអរគុណអញ្ចឹងពុកម៉ែបងប្អូនដែលអត់បានរាប់អានខ្ញុំកុំភ្លេចណាចុចlike ហើយនឹង follow ដើម្បីទទួលបាននូវវីដេអូថ្មីថ្មីបាទរបស់ខ្ញុំបាទផ្ទាល់បាទអរគុណជួបគ្នានៅវីដេអូបន្តទៀតណាបាទអរគុណអញ្ញើបើឲ្យមកឯទៅឯងលើ